បានជំរាបសួរពុកម៉ែបងអូនថ្ងៃហ្នឹងខ្ញុំសារៈវីអូវត្តរេតអំបូតំយូចឹងដែរខេត្តឃ្លាំងបនឡងវិហារចុះសីមាណាបងអូនពុកម៉ែយកតាយើងបានថ្ងៃហ្នឹងថ្ងៃទី1ចូលបនបាន។